ធនាគារពិភពលោកបង្ហាញថាសេដ្ឋកិច្ចឥណ្ឌូនេស៊ីនឹងរីកលូតលាស់ជាលំដាប់ក្នុងរយៈពេល2ឆ្នាំខាងមុខទស្សនវិជ្ជាជាទីមេត្រីសេដ្ឋកិច្ចរបស់បងធំប្រចាំតំបន់អាស៊ានឥណ្ឌូនេស៊ីត្រូវបានគេរំពឹងថានឹងស្ទុះងើបឡើងវិញជាលំដាប់ក្នុងរយៈពេល2ឆ្នាំខាងមុខទៀតដោយផ្អែកលើបំរើបំរាស់ក្នុងស្រុកនិងការវិនិយោគបើទោះបីជាការនាំចេញដាំក្បាលចុះក្រោមក៏ដោយនេះបើយោងទៅតាមរបាយការណ៍ធនាគារពិភពលោកដែលចេញផ្សាយកាលពីថ្ងៃច័ន្ទទី24ខែមិថុនាទំលាប់ចាយវាយក្នុងស្រុករបស់ប្រជាជនគឺជាការរួមចំណែកដ៏រងមាំដល់ផលិតផលក្នុងស្រុកសរុប GDP របស់ប្រទេសឥណ្ឌូនេស៊ីហើយការចំណាយតក្កិនទៅនឹងការបោះឆ្នោតកន្លងទៅបានជួយពង្រីកចរន្តសេដ្ឋកិច្ចរបស់បងធំអាស៊ីអាគ្នេយ៍ចំនួន5កណ្ដកសញ្ញា 11% នៅក្នុងត្រីមាសទី1នៃឆ្នាំ2024ខណៈសេដ្ឋកិច្ចប្រទេសនេះត្រូវបានគេរំពឹងថានឹងកើនឡើងសរុប 5% នៅឆ្នាំនេះបន្ទាប់មក5កណ្ដកសញ្ញា 1% នៅឆ្នាំ2025និង2026នេះបើយោងទៅតាមរបាយការណ៍ទស្សនវិស័យសេដ្ឋកិច្ចឥណ្ឌូនេស៊ីរបស់ធនាគារពិភពលោករបាយការណ៍បង្ហាញថាសេដ្ឋកិច្ចត្រូវបានគេរំពឹងថានឹងទទួលបានអត្ថប្រយោជន៍ពីការកើនឡើងនៃការប្រើប្រាស់សាធារណៈនិងការវិនិយោគប៉ុន្តែនឹងប្រឈមមុខទៅនឹងការស្រពិចស្រពិលជាពិសេសលក្ខខណ្ឌពាណិជ្ជកម្មកាន់តែដុនដាបមែនទែនទៅរបាយការណ៍នេះបានកត់សម្គាល់ពីហានិភ័យជាច្រើនចំពោះសេដ្ឋកិច្ចរួមទាំងអត្រាការប្រាក់ខ្ពស់និងវិបត្តិភូមិសាស្ត្រនយោបាយនឹងការនាំចេញដែលកំពុងរងផលប៉ះពាល់ដោយសារតម្លៃទាបផងដែរជំវិញកំណើនរបស់យកសេដ្ឋកិច្ចលំដាប់ទី1របស់តំបន់អាស៊ាននេះលោក Wellman Su សេតវិទូជាន់ខ្ពស់ធនាគារពិភពលោកប្រចាំប្រទេសឥណ្ឌូនេស៊ីបានប្រាប់សន្និសីទសារព័ត៌មានមួយថាទស្សនវិស័យមានស្ថិរភាពប៉ុន្តែហានិភ័យត្រូវបានផ្អៀងទៅរកការធ្លាក់ចុះការបន្តនៅក្នុងគោលនយោបាយជាពិសេសការផ្សារភ្ជាប់ទៅនឹងការជំរុញការវិនិយោគគឺជារឿងចាំបាច់ជាចុងក្រោយសេតវិទូរូបនេះបញ្ជាក់ថាការព្យាករណ៍ចុងក្រោយបំផុតសន្និបាតថាមានការរួមចំណែកយ៉ាងច្រើនពីការប្រើប្រាស់សាធារណៈជាមួយនឹងការចំណាយរបស់រដ្ឋាភិបាលគណៈការវិនិយោគផ្ទាល់ពីបរទេស FDI ត្រូវបានគេព្យាករណ៍ថានឹងវិលត្រឡប់ទៅកម្រិតមុនការរីកត្បាតនៃជំងឺ COVID-19